បេះស្លឹកហ្នឹងណាយើងបេះយកទៅខ្ចីខ្ចីបានហើយអាចាស់កុំបេះហើយបងបែអាចាស់ចាក់ឆ្ងាញ់មែនអាចាស់ស្លោទៅវាចត់បងស្រីខ្ញុំដឹងច្រើនណាដឹងចាប់ដឹងអីទៀតណោះចាំដែរអ្នកព្រានដឹងច្រើនជាងខ្ញុំទៀតណាគួរចិត្តដៃបងឯងល្អនោះបងហ่ะចាអូនខ្ញុំដូចមិនអស់ចិត្តសោះបងនៅសុកសុកហ្នឹងមិនពុកម៉ែយើងឲ្យទៅនិយាយពុកប្រុសចឹងគ្រាន់តែយើងរាប់អានហ្នឹងយើងមិនធ្វើអីខុសណារឿងហ្នឹងបងក៏មិនដឹងដែរប៉ុន្តែយើងស្អប់ទៅតាមសម្ដេចពុកម៉ែទៅបានហើយដឹងអត់អីនេះគេនៅណែហើយអូពុនអញពុនអញពុនឯងអឺវិញឯងមើលអាអើយមើលដៃកំពុងតែបេះស្លឹកហ្នឹងដៃទុនចលូនសាច់អូនសអើយសសយ៉ាងនេះសយ៉ាងនេះវិញថ្ងៃនេះពុកម៉ែយើងឆ្ងាញ់មាត់មិនខានទេនេះបងហើយម៉េចតួបងអ្នកស្លឬមួយក៏អ្នកស្លបងឯងស្លក៏បានទៅក៏ខ្ញុំលាងបន្លែហើយដាំបាយមកពីម្ចាស់ស្លទេ ឯងញ៉ៃស្លអីក៏ឆ្ងាញ់អីឯងប្រាប់ឯងទៅអញទៅទៅសុកស្មឹងណាស់នេះអូតែខ្លាំងចង្កេះរៀងរៀងសំនឹងសក់ទៅភ្នែកម៉ក់ម៉ក់សំនឹងរីឯចង្ការអូនដូចទាញព្រាត់ស្រអែបលាក់ខំពួនបេះស្នឹងបងមើលឡើងខឹងរឹងអងអ្វីអើយបេះបានច្រើនណាស់បងបើអញ្ចឹងល្មមហើយយើងគួរទៅផ្ទះវិញអូនចឹងក៏បានមកកុំឲ្យពុកម៉ែយើងចាំយូរផងតោះបងអឺហើយវ៉ានេះបងទៀតកូនយើងទៅយូរម៉េចអឺកូនយើងជាង1ម៉ោងនេះតាមកូនយើងមើលហើយលេងហ្គេមបន្តបងបើណាម្នាក់បាក់កូនយើងឯងគាត់ជាងាប់ហើយមកតាមភ្លេងនឹងហ៎អូយព្រោះខ្ញុំអត់សូវចេះធ្វើម្ហូបទេខ្ញុំដាំបាយវិញចឹងណាមិនស្អាតមែនណានេះឯងគៀកឯងស្អាតណាណាលវេតវនដូចកែណរៃអ៊ំរើអូយហើយពួកឯងតាណាហ្នឹងដើររត់ជ្រូកដើររត់ជ្រូកហើយជ្រូកនៅកណ្ដាលព្រៃអញ្ចឹងជ្រូកព្រៃអូនចាំជ្រូកព្រៃទៀតឡើយអូនេះអាស្លឹកឆ្នាំងក៏កូនឆ្ងាញ់ណាមើលអូយស្លឹកខ្ចីល្អវើយអូយស្ល្អល្អផ្អែមហ៎ចេះបុកបេះស្លឹកឆ្នាំងចាំស្លឹកផ្អែមដែរមើលផ្អែមមែនអីណាអត់អីបងមិនកន្លះណា ស្លឹកឆ្នាំង ហើយគាត់ធ្វើធ្វើមិនដឹងដែរ ឯណាកាត់ព្រៃស្ងាត់ហ្នឹងអត់ខ្លាចគេចាប់ មានអីខ្លាចផង ខ្លាចតែគេចាប់បងថ្ងៃឡើង ធ្ងន់ធ្ងន់នេះ បងនេះ ណាគេអញ អត់ជូរលក្ខណៈនេះផ្អែមដូចចម្លែកខុសពីគេលក្ខណៈខ្លះជូរញ៉ាំលក្ខណៈនេះមើលផ្អែមមែន ញ៉ាំទៀតចឹង អូយក៏អូបម៉េះ ហេវ៉ាអើ បងជួយកាន់ខ្ញុំតិចមើល ឲ្យមកអើយស្ងាត់ណាស់អើយ ចា មានអារម្មណ៍ថានឹកខ្ញុំខ្លះអត់ ពួកឯងសួរចឹងដៃឆ្លើយមួយទៀត ពេជ្រ ចា ខ្ញុំសួរមួយ សួរមកបង សួរថាអ្នកមានស្នេហាគេលំបាកចិត្តអមិនគិតអមិន អ្នកមានស្នេហាហ៎ ណា អ្នកមានស្នេហាគឺគឺមានអាការៈឈឺក្បាលស្វិលមុខចុកពោះចង់ក្អួត ជុះសក់ អឺមកទៀតខ្ញុំក៏អត់ដឹងដែរ អូបាក់គេឆ្លៃខ្លួនឯងបាត់ឌីបាច់ខ្លាចទេបាច់ខ្លាចពួកខ្ញុំទេខ្ញុំបានសួរចិត្តពុកពីអីហើយហើយគាត់ថាអូខេ ហាពួកបងឯងទៅជួបឲ្យខ្ញុំហើយ ជួបហើយជួបម៉ានដងគាត់ញឹមរាក់ទាក់ គាត់ខ្លាចពួកខ្ញុំណា អូយហៅហូបបាយដែរបងមិនដែលមានពេល គាត់គាត់គាត់សួរថាអាកូនវាយទៅណាគឺសួរចឹងតាមពិតកូននិងឪពុកយល់ចិត្តអស់យល់ចិត្តអស់ហ្មងយល់ចិត្តគ្នាដឹងឲ្យកូនហ្មងនៅតែពីឯងដឹងថាម៉េច ខ្ញុំមិនដែលលើពុកខ្ញុំនិយាយចឹង ក៏មិនហ៊ាននិយាយរឿងគ្រួសារយើងក៏អត់ហ៊ានទេ គាត់ថាតដល់ថ្ងៃបានប្រាប់ សក់ចូលមានអារុញអញទៀត ដែលប្រទះឃើញឆ្លឹកខ្នឹកនេះក៏អូបហើយមានរសជាតិផ្អែមមិន អីទេ អូបណាស់ អូនឃើញទេអាខាតនឹងអាឡុងចុងរិស័យវាអន់ណាមិនមែននេះបងនេះអាខាតនឹងអាឡុងចុងបោះបងកាប់គួតពេលនេះអ្នកខ្លះគឺអាសយមុខអូនទាំងពីរអ្នកនេះស្អាតដូចជាគំនូតែដល់ពេលមើលយូរណោះដូចជាទៀមកៅស៊ូចឹង ងើយ អ៊ំស្លោអី លេខលេខដៃឯងរត់ចង់រត់មិនរួចទេជំពាមទេជាង20ឆ្នាំមុននេះឯងមិនដែលបានចេញមហិទ្ធិឫទ្ធិទេថ្ងៃនេះឯងមានឱកាសហើយអូចៅឲ្យកូនចៅឲ្យកូនចៅឲ្យចៅឲ្យកូនចៅឲ្យកូនយកអាយុពេទ្យអូយយកអាយុពេទ្យយកពេទ្យកូន រាត្រីសំណប់ចាត